ចេតិយមាស1000ព្រះអង្គប្រៀបធៀបឲ្យឃើញតម្លៃនៃអ្នកយល់ធម៌របស់ព្រះអង្គណាពីព្រោះធម៌វាមិនងាយបញ្ចូលទេវាអត់ងាយចូលវាអត់ងាយជ្រាបបានព្រះអង្គថាចេតិយមាស1000ធ្វើពីមាស1000បើគិតពីតម្លៃជាមួយនឹងភិក្ខុមួយអង្គដែលយល់ច្បាស់នៅធម៌របស់តថាគតហើយបដិបត្តិដោយល្អណាភិក្ខុមួយអង្គនឹងប្រសើរជាងគណនីអត់បានហ្នឹងហើយពីព្រោះអីចេតិយមាស1000នោះគ្មានចេតនាគ្មានវាចាគ្មានវិធីសាស្ត្រពន្យល់ដល់មនុស្សដទៃទៀតកើតទេវាបានត្រឹមតែលំអភ្នែកក៏ប៉ុន្តែអ្នកដែលយល់ច្បាស់នឹងការបដិបត្តិត្រឹមត្រូវមួយអាចពង្រីកគំនិតរបស់ព្រះអង្គទៅមនុស្សដ៏ច្រើនទៀតវត្ថុដែលអត់មានវិញ្ញាណទោះបីវាល្អវាប្រណិតប៉ុណ្ណាវាបានត្រឹមតែលំអភ្នែកនិងផ្ដល់មលុបតិចដល់ជើតែប៉ុណ្ណោះតែมันអាចផ្ដល់អាហារផ្លូវចិត្តដូចមនុស្សទេដូច្នេះហើយទៅព្រះអង្គសម្ដែងថាសព្វទានំធម្មទានំជីនាតិធម្មទានឈ្នះអស់ទានទាំងពួងគឺការឲ្យយល់នឹងតែមកវាអត់មានអីក្រៅពីការពន្យល់នឹង។